ជំរាបសួរកូនៗទាំងអស់គ្នាបាទត្រឡប់មកជួបលោកគ្រូម្ដងទៀតហើយនៅថ្ងៃច័ន្ទនេះតើកូនៗទាំងអស់គ្នាសុខសប្បាយជាទេអរគុណព្រះអង្គទានទាំងសុវត្ថិភាពនិងសុខភាពរបស់កូនដល់ថ្នាក់រៀនអញ្ចឹងថ្ងៃនេះជួបជាមួយលោកគ្រូនៅមុខវិជ្ជាគណិតវិទ្យាបាទគឺយើងរៀនអំពីមេរៀនទី5ទម្ងន់យើងនៅទំព័រទី31អញ្ចឹងគ្រូមានដើម្បីដោះស្រាយបានថ្ងៃនេះគឺគោលបំណងគឺគ្រូចង់ឲ្យកូនចេះបដូរខ្នាតរង្វាស់ទម្ងន់បាទគឺគោលបំណងរបស់គ្រូគឺចង់ឲ្យកូនបដូរខ្នាតរង្វាស់ទម្ងន់អញ្ចឹងដើម្បីបដូរខ្នាតរង្វាស់ទម្ងន់បានគឺមាន2មាន2ទី1និងទី2អញ្ចឹងដើម្បីបដូរខ្នាតរង្វាស់ទម្ងន់ពីធំទៅតូចមានន័យថាទី1គឺបដូរពីធំទៅតូចយើងត្រូវធ្វើប្រមាណវិធីគុណបាទបើដូរពីធំទៅតូចធ្វើប្រមាណវិធីគុណនិងចំនួនដងដែលខ្នាតធំនោះធំជាងខ្នាតតូចបាទទី2បដូរខ្នាតដើម្បីបដូរខ្នាតរង្វាស់ទម្ងន់ពីតូចទៅធំពីតូចទៅធំយើងត្រូវធ្វើប្រមាណវិធីចែកនិងចំនួនដងដែលខ្នាតតូចនោះតូចជាងខ្នាតធំអញ្ចឹងគឺយើងមាន2គឺបដូរពីធំទៅតូចនិងបដូរពីតូចទៅធំហើយបើបដូរពីធំទៅតូចយើងធ្វើប្រមាណវិធីគុណបើបដូរពីតូចទៅធំយើងធ្វើប្រមាណវិធីចែកបាទអញ្ចឹងគ្រូមានលំហាត់2យើងមានខ្នាតចូលបដូរខ្នាតទម្ងន់បាទគឺលំហាត់កគឺ5គីឡូម៉ែត្របដូរទៅ5សំទោស5គីឡូក្រាមបដូរទៅក្រាមហើយ400ក្រាមបដូរទៅគីឡូក្រាមអញ្ចឹងដើម្បីបដូរខ្នាតនឹងបានយើងត្រូវមើលនេះនេះយើងត្រូវដឹងថានេះ5គីឡូក្រាមហ្នឹង5គីឡូក្រាមបដូរទៅក្រាមហ្នឹងបដូរពីធំទៅតូចឬក៏បដូរពីតូចទៅធំយើងមើលអានេះអ្វីដែលយើងមានអ្វីដែលយើងមានគឺអីគីឡូក្រាមគឺគីឡូក្រាមគឺកូនមានគីឡូក្រាមអញ្ចឹងគីឡូក្រាមហ្នឹងធំឬតូចគឺធំឃើញទេអញ្ចឹងកូនបដូរចង់បដូរទៅណាអាហ្នឹងដោយសារកូនធំហើយអញ្ចឹងកូនបដូរទៅណាកូនបដូរទៅតូចអញ្ចឹងបដូរទៅតូចអញ្ចឹងធំបដូរទៅតូចយើងធ្វើប្រមាណអញ្ចឹងយើងដឹងហើយថាអូអាហ្នឹងគីឡូក្រាមបដូរពីធំទៅតូចអញ្ចឹងបដូរពីធំទៅតូចយើងមើលមកនេះបាទទី1គឺបដូរពីធំទៅតូចបដូរពីធំទៅតូចយើងធ្វើប្រមាណវិធីគុណហើយគុណនឹងអីគុណនឹងចំនួនដងដែលខ្នាតធំនោះធំជាងខ្នាតតូចអញ្ចឹងយើងមើលមើលចំនួនដងដែលធំជាងខ្នាតតូចយើងធំជាងប្រមាណបើដេកាក្រាមទៅក្រាមធំ10បើហិកតូក្រាមដូរទៅក្រាមធំជាង100គីឡូក្រាមបដូរទៅក្រាមធំជាង1000អញ្ចឹងយើងត្រូវធ្វើប្រមាណវិធីគុណនឹង1000អញ្ចឹងយើងយក1000រង្វាស់ខ្នាតហ្នឹងគុណនឹងនេះចំនួនគីឡូក្រាមនេះគុណនឹង5អញ្ចឹងគុណធ្វើមកគុណមក0 0 0 5ម្ដង5អញ្ចឹងកូនឃើញ5000ក្រាមបាទ5000ក្រាមយើងមើលទៅទី2ទី2កូនមាន400ក្រាម400ក្រាមនៅខាងណាកូននេះ400ក្រាម400ក្រាម400ក្រាមអញ្ចឹងកូនបដូរពីតូចព្រោះក្រាមតូចអញ្ចឹងយើងបដូរទៅខាងធំវិញយើងបដូរពីក្រាមទៅគីឡូក្រាមនេះក្រាមទៅគីឡូក្រាមអញ្ចឹងអានេះក្រាមក្រាមអានេះតូចតូចបដូរព្រួញទៅវិញធំអញ្ចឹងកូនបដូរពីតូចទៅធំបដូរពីតូចទៅធំគឺចូលនិយមន័យទី2បដូរពីតូចទៅធំត្រូវធ្វើប្រមាណវិធីចែកនិងចំនួនដងនៃចំនួនដងដែលខ្នាតតូចនោះតូចជាងអញ្ចឹងតូចជាងប្រមាណបើ2ក្រាមទៅគីឡូក្រាមកូនមើលមើលអានេះដេកាអានេះហិកកាក្រាមក្រាមអានេះគីឡូក្រាមអញ្ចឹងចង់បានគីឡូក្រាមគឺច្បាស់ជា1000ហើយឃើញទេ ចឹងច្បាស់ជា1 1000ហើយអញ្ចឹងយើងយកទៅចែកនឹងប៉ុន្មានចែកនឹង1 1000ព្រោះអានេះគីឡូក្រាមបាទអញ្ចឹងយើងយក400ចែកនឹង1000ចែកនឹង1000 400ចែកនឹង1000បានអត់កូនគឺអត់បានទេយើងដាក់បាន0អញ្ចឹងយើងកូនមក0 0 0 0ហើយធ្វើប្រមាណដកគឺនៅសល់400ដកដែរអញ្ចឹងចែកអត់បានទៀតគឺយើងថែម0ចុចអញ្ចឹងយើងដាក់បាន4 4 0ដក0 4 0ដក0 4 0ដក0 4ម្ដង4អញ្ចឹងយើងដកមកគឺនៅសល់0ចុះខ្នាតយើងគឺចេញជាគីឡូក្រាមគឺយើងឃើញ 0.4 បាទលំហាត់របស់លោកគ្រូមានតែប៉ុណ្្នឹងទេជាចុងក្រោយសូមព្រះអង្គប្រទានប្រាជ្ញារបស់កូនដើម្បីឲ្យកូនបានឆាប់យល់នឹងខ្លួនឯងអញ្ចឹងសូមត្រឡប់ទៅផ្ទះវិញប្រកបដោយសុវត្ថិភាពអរគុណសូមជម្រាបលា។